สิบอู้สร้างมาติดตั้งเป็นนะไม่รู้เป็นอะไรจริงยกไหมอัดบ้ามาไทยแกนะมองយើងចោលណាទៅមួយទឹកមើលផ្កាថ្មយើងអាចគាត់ថាយើងអាចឈប់នៅលើអាឆ្នេរនោះឆ្នេរពីយើងឃើញមិនតិចនេះយើងអាចឈប់នៅលើបានមានតែប៉ុណ្្នឹងហើយ view យើងក៏បានបង្ហាញប៉ុណ្្នឹងដែរហើយ activity របស់យើងមានដូចជាទូចត្រីហើយនឹងមួយទឹកមកកាថោអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនា video នេះពីដើមរហូតដល់ចប់ហើយជួបគ្នានៅកោះក្រោយទៀតបាយ